រៀបរត់ថាភិបាលសម្រាប់បញ្ធូបញ្ថាញនឹងអនុក្រឹត្យពុនលើវិស័យអចលនទ្រព្យមួយឆ្នាំទៀន ស្របពេលដែលស្ថានភាពនៃវិស័យអចលនទ្រព្យនៅកម្ពុជាបន្តងើបឡើងជាបន្តបន្ទាប់នោះរាជរដ្ឋាភិបាលបានសម្រេចបញ្ធុបញ្ញត្តិពុននិងអនុក្រឹត្យពុនបញ្ចាំទៀនរហូតដល់ដំណាច់ឆ្នាំ2024នេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីពេលថ្មីៗកន្លងទៅនេះយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានដឹងថារាជរដ្ឋាភិបាលបានសម្រេចលើកលែងនឹងអនុក្រឹត្យពុនឬប្រភេទអចលនទ្រព្យចំនួន4ប្រភេទក្នុងនោះរួមមាន มุย่ยปนประทับตราเลกาเปเตเนหรือสืบการกับาจ้ลณะตรม ដោយបន្តការលើកលែងពន្ធប្រថាប់ត្រាលើការប្តេជ្ញាឬសិទ្ធិកាន់កាប់លំនៅឋានគ្រប់ប្រភេទមានលក្ខណៈជាបុរីដែលមានតម្លៃក្រោមឬស្មើ70000ដុល្លារសហរដ្ឋអាមេរិករហូតដល់បំណាច់ឆ្នាំ2024និងអនុគ្រោះពន្ធប្រថាប់ត្រាបន្ទែមទៀតលើការប្តេជ្ញាកម្មសិទ្ធិឬសិទ្ធិកាន់កាប់លំនៅឋានគ្រប់ប្រភេទដែលមានលក្ខណៈជាបុរីមានតម្លៃលើសពី70000ដុល្លារសហរដ្ឋអាមេរិកដោយអនុញ្ញាតឲ្យដក70000ដុល្លារសហរដ្ឋអាមេរិកចេញពីមូលដ្ឋានគិតពន្ធប្រថាប់ត្រាសម្រាប់ តែងលំនៅឋានក្នុងគម្រោងអភិវឌ្ឍលំនៅឋានជាបរីដែលមានអាញាប័នអាជីវកម្មអចលនវត្ថុនិងបានចោតបញ្ជីត្រឹមត្រូវរហូតដល់ដំណាច់ឆ្នាំ2024 2ពុនលើចំណេញមូលធនដោយបន្តពុនជាពេលការអនុវត្តពុនលើចំណេញមូលធនទាំង6ប្រភេទរួមមានអចលនទ្រព្យភក្តិសញ្ញាទ្រពវិនិយោគគេឈ្មោះអាជីវកម្មកម្មសិទ្ធិបញ្ញានិងរូបិយប័ណ្ណបរទេសរហូតដល់ដំណាច់ឆ្នាំ2024 3ពុនលើអចលនៈទ្រមចំពោះពុនអចលនៈទ្រពដែលបានចូលបញ្ជីនិងប្រកាសពុនលើអចលនៈទ្រពក៏ឡោះមកខុសដំឡៃដីឬសំណង់ដីឬសំណង់ប្រភេទសំណង់ឬនឹងអាយុកាលសំណង់ត្រូវបានលើកលែងការកំណត់ពុនឡើងវិញដែលមានប្រក្រតីរួមទាំងទនកម្មរដ្ឋបាលពុនបន្ទែមនៃការប្រាក់ចាប់ពីឆ្នាំដាក់ឲ្យអនុវត្តពុនរហូតដល់ឆ្នាំ2023ចាប់ពីឆ្នាំ2024តទៅអនុវត្តតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមាន ចម្ពោះអចលនទ្រព្យមានបានកម្មសិទ្ធិឬគ្មានបានកម្មសិទ្ធិដែលពុំធ្លាប់បានចৌកបញ្ជីនិងប្រកាសបងពុនលឺអចលនទ្រព្យកន្លងមកអនុវត្តឲ្យចৌកបញ្ជីនិងបងប្រាក់ពុនចាប់ពីឆ្នាំកាន់កម្មឬទទួលប្រជាចក្រាញការពន្យាការលើកលែងទណ្ឌកម្មរដ្ឋបាលពុនបន្ថែមនឹងការប្រាក់ដែលនឹងផុតកំណត់ត្រឹមដំណាច់ឆ្នាំ2023រហូតដល់ដំណាច់ខែមិថុនាឆ្នាំ2024 4ពុនលើដីធ្លីមិនបានប្រើប្រាស់ ពុនប្រភេទនេះត្រូវបានរៀបរតឋាភិបាលសម្ដែងជាការអនុវត្តរហូតដល់ដំណាច់ឆ្នាំ2024ដែលមានអ្នកការម្មសិក្សាគរឬអ្នកកណ្កំឬអ្នកទទួលប្រជាចង់ក្រៅពុំមានកតាបកិច្ចប្រកាសពុនរហូតដល់បំណាច់ឆ្នាំ2024